ព្រះបន្ទូលថ្ងៃនេះដែលត្រូវនៅថ្ងៃពុទ្ធទី16ខែវិច្ឆិកាឆ្នាំ2025ដែលមាននៅក្នុងព្រះគម្ពីរពុជ្ឆវាយជំពូកទី7ខ១៥ដល់ខ២៥នោះក៏កើតដូច្នោះមែនកាលគេដៀនបានលឺរឿងនៃសពនោះនៃសេចក្តីសម្រាយដូច្នេះនោះលោកក៏ក្រាបថ្វាយបង្គំរួចត្រឡប់មកឯទីបោះទ័ពខាងពួកអ៊ីស្រាអែលប្រាប់ថា ចូលក្រោកឡើងបិទព្រះយេហូវ៉ាបានប្រគល់ពួកកងទ័ពមកដៀនមកក្នុងកណ្ដាប់ដៃអៃរ៉ូគ្នាហើយលោកក៏ចែកពួក300នាក់ចេញជា3ពួកប្រគល់ត្រែឲ្យកាន់គ្រប់គ្រប់គ្នាព្រមទាំងក្អមមានចន្លោះនៅខាងក្នុងផងរួចប្រាប់ថាចូលមើលមកអញហើយធ្វើតាមអញចុះគឺកាលណាអញទៅដល់ទីបោះទ័ពដែលនៅខាងក្រៅបំផុតនោះត្រូវឲ្យឯងធ្វើដូចជាអញគឺកាលណាអញផ្លុំត្រែឡើងព្រមទាំងពួកអ្នកនៅជាមួយនឹងអញ នោះត្រូវឲ្យឯងរកគ្នាផ្លុំត្រែឡើងនៅព័ទ្ធជុំវិញទីបោះតបដែរហើយបញ្ចេញវាចាថានេះហើយជាដាវផងព្រះយេហូវ៉ាហើយរបស់ផងគេដៀនដែរដូច្នេះគេដៀននឹងពួក100នាក់ដែលនៅជាមួយក៏មកដល់ទីបោះតបខាងក្រៅបំផុតនៅវេលាចូលយាមជាកណ្ដាលកាលគេទើបនឹងផ្លាស់យាមនោះក៏ផ្លុំត្រែឡើងហើយបំបែកក្អមដែលកាន់នៅដៃ ពួកទាំង3បានផ្លុំត្រែហើយបំបែកក្អមគ្រប់គ្នារួចកាន់ចន្លោះនៅដៃឆ្វេងហើយត្រែនៅដៃស្ដាំសម្រាប់នឹងផ្លុំក៏ស្រែកឡើងថានេះហើយជាដាវផងព្រះយេហូវ៉ាហើយរបស់ផងគេដៀនដែរគេក៏ឈរនឹងនៅត្រង់កន្លែងគេរៀងខ្លួននៅព័ទ្ធជុំវិញទីបោះទ័ពឯពួកកងទ័ពនោះក៏តាំងរត់ទាំងស្រែកឡើងហើយខំឲ្យរួចផង នោះពួក300នាក់ក៏ផ្លុំត្រែឡើងហើយព្រះយេហូវ៉ាទ្រង់បណ្ដាលឲ្យគេកាប់សម្លាប់គ្នាឯងទៅវិញទៅមកនៅពេញក្នុងកំឡុងកងទ័ពរបស់គេពួកទ័ពគេក៏រត់រហូតដល់បេតស៊ីតាខាងសេរេរ៉ាហើយរហូតដល់ព្រំអេបលមហូឡាជិតតាបាតនោះពួកអ៊ីស្រាអែលគេប្រមូលគ្នាពីខេតណេបថាលីខេតអេសើរនិងស្រុកម៉ាណាសេទាំងមូលមកដេញតាមពួកម៉ាឌៀន ឯគេដៀនក៏ចាត់មនុស្សឲ្យទៅពេញក្នុងស្រុកភ្នំអេប្រាអឹមប្រាប់ថាចូលនាំគ្នាចុះមកស្កាត់ផ្លូវសាសម៉ាឌៀនត្រង់អស់ទាំងទីឆ្លងទន្លេយ៉ូដានរហូតដល់បេតបារ៉ាទៅដូច្នេះពួកអេប្រាអឹមទាំងប៉ុន្មានក៏មូលគ្នានៅចាំស្កាត់ត្រង់ផ្លូវទឹកទាំងអស់តាមទន្លេយ៉ូដានរហូតដល់បេតបារ៉ាគេចាប់បានមេទាំងពីររបស់សាសម៉ាឌៀនគឺអូរ៉ាប់មួយសៀបមួយគេបានសម្លាប់អូរ៉ាប់នៅត្រង់ថ្មរបស់អូរ៉ាប់ ហើយសៀបនៅត្រង់ធុងគៀបផ្លែទំពាំង3ជូររបស់សៀបក៏ដេញតាមពួកម៉ាឌៀនទៅទៀតរួចនាំយកក្បាលរបស់អូរ៉ាប់និងសៀបនោះមកជូនដល់គេដៀននៅខាងនាយទន្លេយ៉ូដានអាមែនចំណងជើងនៃអត្ថបទព្រះបន្ទូលថ្ងៃនេះគឺបិទព្រះអង្គម្ចាស់គិតនឹងស្វែងយល់ដោយការសន្ទនាដែលគេដៀនបានលឺក្នុងទីបោះទ័ពរបស់សាសម៉ាឌៀននោះគេដៀនដែលមានចិត្តក្លាហាននោះ បានចែកពួក300នាក់ចេញជា3ពួកដោយឲ្យកាន់ត្រែនិងចន្លោះដែលអ្នកទុកក្នុងក្អមនោះបានចាប់ផ្ដើមការវាយលុកដល់ពួកឲ្យភ្ញាក់ផ្អើលនៅលើទីបោះទ័ពសាសម៉ាឌៀនគេដៀននឹងមនុស្សរបស់គាត់បានផ្លុំត្រែវាយបំបែកក្អមហើយក៏ស្រែកយ៉ាងកងរំពងសាសម៉ាឌៀនដែលបានខន់ភ័យដោយការវាយប្រហារភ្លាមៗរបស់ទ័ពអ៊ីស្រាអែលបានបង្វែរដាវមកកាប់សម្លាប់គ្នាឯង ហើយក៏រត់គេចខ្លួនទៅនេះជាភស្តុតាងដែលបញ្ជាក់ថាចម្បាំងនេះគឺជាចម្បាំងរបស់ព្រះអម្ចាស់ទាំងស្រុងគេដៀនបានដឹកនាំទ័ពរបស់គាត់តាមចាប់សាសម៉ាឌៀនដែលរត់គេចខ្លួនទាំងនោះហើយពួកអេប្រាអឹមដែលបានចូលច្បាំងយឺតយ៉ាវនោះបានចាំស្កាត់តាមទន្លេយ៉ូដានហើយបានសម្លាប់ស្ដេចសាសម៉ាឌៀនទាំងពីរអង្គនោះទៅ តើព្រះជាណោណាការកាប់សម្លាប់គ្នាឯងរបស់ទ័ពខ្មាំងសត្រូវមិនត្រូវបានកើតឡើងដោយដាវរបស់គេដៀនឡើយប៉ុន្តែដោយសារដាវរបស់ព្រះអម្ចាស់វិញទោះបីជាយុទ្ធសាស្ត្រដែលគេដៀនបានរៀបចំឡើងមានគំនិតច្នៃប្រឌិតឆ្លៀសវៃនិងលំអិតយ៉ាងណាក៏ដោយបើគ្មានការចូលរួមជួយពីព្រះទេនោះគាត់ក៏នឹងមិនអាចទទួលបានជ័យជំនះក្នុងចម្បាំងដែរ ដូច្នេះមិនថាការធំឬតូចក្តីក៏យើងត្រូវតែប្រយ័ត្នកុំឲ្យអួតពីភាពជោគជ័យរបស់យើងដែលធ្វើដូចជាយើងសម្រេចបានការទាំងនោះដោយខ្លួនឯងសោះឡើយតើព្រះកំពុងបង្រៀនអ្វីដល់ខ្ញុំគេដៀនបានប្រាប់ពួក300នាក់ឲ្យធ្វើតាមគំរូរបស់គាត់ការនេះគឺដោយសារតែទង្វើនៃសេចក្តីជំនឿអាចឆ្លងពីម្នាក់ទៅម្នាក់ទៀតបានតើទង្វើនៃសេចក្តីជំនឿអ្វីខ្លះដែលយើងអាចចម្លងនៅក្នុងសហគមន៍របស់យើងបានសេចក្តីអធិដ្ឋាន
Bởi ông mà chắc ơi, xong chui tu một cung cầm ai uốt bị khuôn anh lại, vẫn tay ai uốt tại bị bởi ông mùi bẩn nọc.